បាទលុបព្រែកលុបបឹងច្រើនលុបបន្លាយច្រើនលិចក៏ច្រើនបងប្អូនប្រិមិត្តបាទអញ្ចឹងមកណាថាណាបងប្អូនប្រិមិត្តលុបព្រែកលុបបឹងមូឲ្យច្រើនកាលណាលិចទឹកកាលហ្នឹងបងប្អូនប្រិមិត្តទស្សនិកជនមែនទេបាទអ្នកដែលលុបព្រែកលុបបឹងសត្វតែអ្នកមានហើយដល់ទៅពេលដែលងាប់គឺងាប់អ្នកណាងាប់ប្រជាពលរដ្ឋបងប្អូនប្រិមិត្តយើងម៉ែនេះបងប្អូនខ្ញុំនិយាយថើហ៎មែនបាទអ្នកណារងគ្រោះប្រជាពលរដ្ឋជាអ្នករងគ្រោះបាទប្រជាពលរដ្ឋជាអ្នករងគ្រោះកាមេរ៉ាមកចិត្តទៅបាទប្រជាពលរដ្ឋជាអ្នករងគ្រោះបាទអ្នកមានកាន់តែមានទៅអ្នកក្រកាន់តែក្រទៅបាទអ្នករើបានទៅរើទៅអ្នកអត់ចេះតែអត់ទៅអត់ទៅហ្នឹងបងប្អូនប្រិមិត្តទស្សនិកជនដែលកំពុងតាមដានទស្សនាបាទអានោះយើងនិយាយភាពជាក់ស្ដែងឯងកុំខឹងខ្ញុំមែនទេបងប្អូនបាទលុបព្រែកលុបផ្លូវទឹកលុបបឹងលុបប៊ូហើយដល់ទៅពេលភ្លៀងមកមិនដឹងថាហូរទៅផ្លូវណាផ្លូវទឹកពីមុនមាន20បាទដល់ទៅពេលលុបទៅមានផ្លូវទឹក3 4នេះចឹងទៅឧទាហរណ៍បងប្អូនយើងបាទ3 4នេះចឹងទៅធ្វើមិនទៅអាចចំណុចហ្នឹងហើយយើងត្រូវទទួលស្គាល់ការពិតមិនទេបងប្អូនត្រូវតែទទួលស្គាល់ការពិតអ្វីដែលទង្វើខ្លួនបានធ្វើណាមិនទេអ្នកដែលនិយាយគឺជាបកប្រឆាំងមែនទេណាបងប្អូនប្រិមិត្តអ្នកដែលគេហ៊ាននិយាយដែលហ៊ានមានទស្សនៈណាដែលវិភាគជួនកាលគេវិភាគទៅវាត្រូវមែនទេបងប្អូនប្រិមិត្តដូចភាពជាក់ស្ដែងនេះលិចវត្តខ្ទេចអង្គរមកជា2តោនខ្ទេចស៊ីម៉ង2តោនខ្ទេចសម្ភារៈថ្លៃការខូចខាតវត្តជាច្រើនទីខ្ទេចណាបងប្អូនប្រិមិត្តយើងហើយតើអ្នកណាទទួលខុសត្រូវឥឡូវនេះលិចវត្តអស់បាត់បង់សម្ភារៈខូចខាតវត្តអស់អីវ៉ាន់របស់វត្តអស់តើអ្នកណាទទួលខុសត្រូវឥឡូវកុំលឿនពេកស្រាប់ឈប់បាទបងប្អូនប្រិមិត្តយើងឥឡូវខ្ញុំបាទចង់និយាយថាតើអ្នកណាមួយទទួលខុសត្រូវណាបងប្អូនប្រិមិត្តខណៈពេលនេះលិចអស់ប្រពន្ធនេះតើមានអ្នកចេញមកទទួលខុសត្រូវនៅបាទអាពូលុបបឹងលុបអូលុបព្រែកវាមានចេញមកទូខុសត្រូវនៅអត់តូនមានពូអាលុបបឹងលុបព្រែកលុបអូហ្នឹងវាចេញមកប្រកាសតាលើលិចវត្តវាអ្នកមកកសាងខូចបានចេញសូមទាំងអស់មានអត់បងប្អូនសូមមានអត់ហើយបងប្អូនប្រិមិត្តយើងសូមមានអត់ប្រកាសចាត់មានទេអ្នករស់ស៊ីវាដឹងតែពីផលចំណេញណាវាអាចគិតពីផលលំបាកហារភ័យនៅថ្ងៃខាងមុខហារភ័យនៅថ្ងៃខាងមុខបងប្អូនប្រិមិត្តណាហារភ័យនេះហារភ័យមិនដូចបងប្អូនយើងតែឡាំដួយមែនទេនេះគឺជាហារភ័យណាហារភ័យខ្លាំងណាស់ណាបងប្អូនប្រិមិត្តណាបើថាព្រែកមានយើងទុកព្រែកបឹងមានយើងទុកបឹងណាបន្លាយមានយើងទុកបន្លាយផ្លូវទឹកមានយើងទុកផ្លូវទឹកណាបងប្អូនប្រិមិត្តយើងមែនទេព្រោះសំខាន់ណាស់បើយើងលុបព្រែកលុបបឹងលុបបួទៅតើទឹកទៅតាមផ្លូវណាប្រព័ន្ធទឹកយើងជឿជាក់តែធ្វើតែធ្វើមិនដល់នៃទឹកស្តុបណាអានឹងយើងនិយាយតាមមើលឃើញភាពស្មោះភាពពិតប្រកបគឺអញ្ចឹងមែនហើយបើសិនជាគេផ្សាយទៅណាគេរិះគន់ទៅកុំខាងខ្ញុំរិះគន់ដើម្បីថាបណាមិនមែនជន់រំលេចនោះទេបងប្អូនប្រិមិត្តណានៅពេលដែលយើងលុបព្រែកលុបបឹងលុបប៊ូអស់គ្រោះធម្មជាតិឡើងលិចផ្ទះប្រជាពលរដ្ឋតើអ្នកណាទទួលខុសត្រូវណាប្រកាសជាអត់មានអ្នកទទួលខុសត្រូវទេណាមិនលិចប្រាយមកអស់អញ្ចឹងឡើងមកដល់ខ្ញុំជួយប៉ុណ្ណេះខ្ញុំជួយប៉ុណ្ណោះខ្ញុំជួយប៉ុណ្ណេះណាអានេះកំហុសខ្ញុំដែរមកវាខ្ញុំលុបបឹងព្រែកវាអត់មានអ្នកសារភាពមែនទេបងប្អូនចឹង
អត់មានអ្នកសារភាពបាទចឹងមិនន័យតែមនុស្សយើងអត់ស្គាល់នៃអ្វីដែលជាការពិតទេអត់ទទួលស្គាល់អ្វីដែលជាការពិតទេបាទមិនទទួលស្គាល់បានន័យថាស្មើថាមិនស្គាល់នឹងតែម្ដងណែបងប្អូនប្រិមិត្តយើងហើយថ្ងៃនេះជិះពីថ្ងៃណាអូលិចពេកហើយអស់ពីវត្តមួយចូលវត្តមួយអស់វត្តមួយចូលវត្តមួយលិចដល់ហើយទីវត្តអារាមគឺកន្លែងពុទ្ធបរិស័ទចំណុចជើងវត្តត្បូងវត្តកើតវត្តលិចវត្តនេះហើយក្រុមការងារយើងជួយទប់ពាំងបាទអ្នកទប់ពាំងគាត់ខំប្រឹងទប់ពីវកកលាប់ខ្ញុំទៅក្រោមពាងដាច់ខ្យល់ទេបងប្អូនប្រិមិត្តយើងបាទនេះដល់សាលាឆាន់នេះបងប្អូនប្រិមិត្តទេសនិកជនដល់សាលាឆាន់ហើយលេចទាំងអស់ចឹងសាលាឆាន់បាទលេចអស់ហើយអត់មានផ្លូវទឹកត្រូវទៅនេះតាមអ្វីមួយខ្ញុំជួបបងប្អូនជាបរិវត្តថាទឹកនឹងមិននឹងទៅផ្លូវណាទឹកនឹងហូរចូលបានតែចេញវាអត់បានបាទកំពុងនៅធ្វើតែក្តីរាយការណ៍ផ្ទាល់ពីក្នុងពាងបាទកំពុងតែធ្វើតែក្តីរាយការណ៍ផ្ទាល់ចេញពីក្នុងពាងបងប្អូនប្រិមិត្តវត្តកំពុងកដល់បាទបងប្អូនប្រិមិត្តនេះសាលាឆាន់នេះបងប្អូនលិចទាំងអស់កង្ហាល់ទូទឹកកកមកស្អីខូចតិចទីទាំងអស់មើលចានឆ្នាំងសិភៅបាទលោករៀនការសិក្សាគឺខ្ទេចខ្ទីទាំងអស់អញ្ចឹងណាបងប្អូនប្រិមិត្តយើងហើយខ្ញុំបានខំចុះមកផ្សាយលុយកាត់ទឹកជាមួយក្រុមការងារទឹកត្រឹមកកនេះតើមូលហេតុអ្វីបងប្អូនប្រិមិត្តយើងមូលហេតុខ្ញុំបានចង់ឲ្យបងប្អូនយើងទស្សនាបងប្អូនយើងបានដឹងថាស្ថានភាពទឹកខណៈពេលនេះនៅថ្ងៃទី29ខែតុលាឆ្នាំ2021នេះបាទនៅក្នុងវត្តកំពង់កដលគឺស្ថានភាពនៅត្រឹមដើមទ្រូងនៅឡើយឯងបងប្អូនប្រិមិត្តយើងបាទចូលទៅយើងត្រឹមនឹងប៉ុណ្្នឹងបានហើយស្រាប់ណាអញ្ចឹងយើងនាំអារម្មណ៍បងប្អូនយើងទស្សនាហើយក្រុមការងារហើយឥឡូវទៅយើងបន្តទៅមកជុំចូលទៅមើលអង្គទៀតឥឡូវបងប្អូនយើងខ្សែម្នាក់មួយអង្គដែលត្រូវខូចចំនួន2តោនអញ្ចឹងណាអង្គដែលត្រូវខូចចំនួន2តោនអរគុណបងប្អូននៅអាមេរិកឧបត្ថម្ភចំនួន$200នេះបងប្អូននៅអាមេរិកឧបត្ថម្ភ200អរគុណឧបត្ថម្ភក្រុមការងារយើងចំនួន$200ទៅទៀតបងប្អូននៅបារាំងឧបត្ថម្ភដែរឡាបាទនេះបងប្អូនប្រិមិត្តទេសនិកជនយើងបាទឃើញទេបងប្អូនយើងស្ថានភាពជាក់ស្ដែងគឺខ្ញុំបាទលោកសេងគឺផ្សាយផ្ទាល់អញ្ចឹងកំពុងតែធ្វើសេចក្តីរាយការណ៍ផ្ទាល់ចេញពីក្នុងពាងស្ថិតនៅក្នុងវត្តកំពង់កដលបាទបងប្អូនប្រិមិត្តសំកាត់សាក់សំពៅខណ្ឌដង្កោរាជធានីភ្នំពេញបាទបងប្អូនយើងនេះបាទអញ្ចឹងតែម្ដងបាទគួយនិយាយលើកលំដល់ថ្ងៃណាបាទបងប្អូនយើងបាទអញ្ចឹងណាបងប្អូនប្រិមិត្តយើងនេះអញ្ចឹងហើយយើងផ្សាយផ្ទាល់អញ្ចឹងហ្មងបងប្អូនប្រិមិត្តយើងបាទកំពុងផ្សាយចេញពីក្នុងពាងមកបាទឲ្យចឹងត្មងទៅបាទលិចអស់ហើយបើត្រាំទឹកប្រហែលថ្ងៃហើយចឹងថ្ងៃនឹងចូលពាងហ្មងបាទលិចពេកហើយបាទលិចដូចចង់អាជីពហើយឆ្នាំរួចហើយក៏លិចឆ្នាំនេះក៏លិចលិចស្រែកក្នុងពាងណាបងប្អូនប្រិមិត្តទេសនិកជនចឹងលិចដល់កហើយបាទហើយកំពុងទទួលសេចក្តីរាយការណ៍ផ្ទាល់ចេញពីក្នុងពាងបាទបងប្អូនប្រិមិត្តស្ថិតនៅក្នុងវត្តអារាមវត្តកំពង់កដលបាទបងប្អូនយើងហ្នឹងហើយបងប្អូនប្រិមិត្តយើងឃើញហើយបាទគឺចឹងអានៅបាទហើយសង្ឃឹមបងប្អូនយើងជួយ share ចែករំលែកនៃព័ត៌មានទាំងអស់នេះម្នាក់មួយដើម្បីបងប្អូនយើងជួយនៃប្រកេនព្រះសង្ឃដូចជាបច្ច័យជាដើមដូចជាអង្គជាដើមដូចជាស្ករមីចេងអំបិលជាដើមលាក់ទៅតាមការគូបងប្អូនយើងទៅតាមការគូនេះគឺអញ្ចឹងណាបងប្អូនយើងមើលនេះណាបាទឃើញទេណាបាទស្រាត់បាទឃើញទេលិចក្បាលមែនណាបងប្អូនទឹកស្រកមកចូល1ម៉ែត្រហ្នឹងលិចក្បាលទឹកឡើងមកជា2ម៉ែត្រដល់ទឹកឡើងមកជា2ម៉ែត្រដល់បងប្អូនយើងលិចក្បាលយើងមែនបាទមនុស្សអួយបាទគឺឡើងខ្លាំងមែនតើណាបងប្អូនប្រិមិត្តមិនរឿងលេងសើចទេណាបងប្អូនប្រិមិត្តហើយវត្តខូចនិយាយទៅសម្ភារៈដែលត្រូវខូចខាតជាច្រើនបាទសម្ភារៈដែលត្រូវខូចខាតជាច្រើនឥឡូវយើងទៅនោះមកហីទៅនោះវិញហ្មងលឿនទៅពហិ
ឥឡូវនាំអារម្មណ៍បងប្អូនយើងទៅវិហារវិញបងប្អូននៅប្រិមិត្តទេសនិកជនយើងបាទអង្គចំនួន2តោនដែលត្រូវលិចលងនោះគឺបងប្អូនយើងទស្សនាទាំងអស់គ្នាបាទក៏2តោនដែរបាទហើយ2តោនស៊ីម៉ង2តោននោះគឺខូចខាតទាំងស្រុងតែម្ដងស៊ីម៉ងចំនួន2តោនអង្គចំនួន2តោនស៊ីម៉ងគឺខូចទាំងស្រុងអង្គនោះអាចថា50%ខូច50%យកជាផ្លូវការបានអញ្ចឹងណាបងប្អូនយើងបាទតោះឥឡូវយើងទៅលឿនតិចណាបាទបងប្អូននៅប្រិមិត្តយើងតោះឥឡូវសង្ឃឹមថាបងប្អូនយើងshareចែករំលែកព័ត៌មាននេះដល់សម្ដេចទ្រង់ឯកឧត្តមនិងលោកជំទាវបងប្អូនថ្នាក់ដឹកនាំបាទដែលបងប្អូនយើងមានតែជ្រះថ្លានៃការធ្វើបន់ដាក់ទៀនហើយការshareបានបន់ហើយបើមិនបានបន់មិនបងប្អូនshareទៅបងប្អូនយើងបានទស្សនាតគ្នាទៅឃើញអើយវត្តមានការខូចខាតច្រើនណាអញ្ចឹងមកប្រគេនព្រះសង្ឃអញ្ចឹងណាប្រគេនព្រះសង្ឃបងប្អូនប្រិមិត្តយើងបាទមកខ្លងហ្មងមកទេតោះអូខេឥឡូវយើងសុំបាទសុំបន្តបាទនេះបងប្អូនប្រិមិត្តទេសនិកជនយើងដែលកំពុងតាមដានទស្សនានៃការផ្សាយផ្ទាល់តោះឥឡូវយើងធ្វើដំណើរទៅហីឥឡូវបាទតោះធ្វើដំណើរទៅបានប៉ុណ្នេះយើងនឹងហីបាទដោយសារជិះពីងបងប្អូនថ្ងៃនេះគឺធ្វើសេចក្តីរាយការណ៍ចេញពីក្នុងពីងបាទនៅក្នុងទីវត្តអារាមវត្តកំពង់កដលតែម្ដងបងប្អូនប្រិមិត្តបាទនេះស្ថានភាពបងប្អូនប្រិមិត្តយើងស្ថានភាពលិចវត្តអស់ហើយបងប្អូនប្រិមិត្តទេសនិកជនយើងអង្គខូចចំនួន2តោននិយាយទៅ2តោននឹងយកបានប៉ុន្មានទេតែបើស្មងខូចទាំងស្រុងស្មងទាំងស្រុងស្មងខូចទាំងស្រុងបងប្អូនយើងតែមើលអង្គចាក់ស្ដែងបាទអញ្ចឹងបងប្អូនយើងshareម្នាក់មួយហើយចែករំលែកដោយព័ត៌មានទាំងអស់នេះបន្តគ្នាផងបងប្អូនយើងបាទធ្វើយ៉ាទៅយកតបុនទៅបងប្អូនយើងបាទយកតបុនឥឡូវស្រាតសេរីរកកន្លែងខ្ញុំចុះទៅលើពីងវិញណាបាទសេរីនេះកាន់ខ្ញុំអីនេះបាទកាន់ម៉ៃហ្វូនខ្ញុំលោតចុះវិញឲ្យបងសាលាកាន់ទៅកាន់នោះទៅតោងនេះបាទបងប្អូននៅប្រិមិត្តយើងដែលកំពុងតាមដានទស្សនាការផ្សាយផ្ទាល់នេះតាឥឡូវនេះខ្ញុំបាទគឺចុះចេញពីពីងបងប្អូនយើង1 2មានជន់នៅហ្នឹងអូខេមិនចុះហើយនៅហើយនៅ1 2ផឹបតាលើពីងយើងបញ្ជូនទៅខាងនោះវិញអញ្ចឹងណាឥឡូវបន្តបងប្អូនប្រិមិត្តយើងសូមបន្តតោះយើងនាំអារម្មណ៍បងប្អូនយើងទៅទស្សនានៅកន្លែងនោះបងប្អូននេះតារាតមានអ្វីធ្វើអធិប្បាយជូនដល់បងប្អូនយើងបន្តនេះបាទតោះការពេលនីវបាទធ្វើជនមកជាទីគោរពនិងជាទីមេត្រីបាទគឺគណៈពេលនេះបាទគឺក្រុមការងារបាទគឺ4អង្គភាពបាទមានបាទលោកនាយកក៏ដូចជាចាយពិសី4នាក់បាទមាននឹងបាទលោកអគ្គនាយកក៏ដូចជាចាយពិសីបាទនឹងបងហ្វាន់ឆាបាទនឹងបាទលោកបាទសារាបាទកំពុងតែធ្វើការផ្សាយផ្ទាល់បាទស្ថិតនៅបាទក្នុងវត្តបាទកំពុងក្តល់បាទស្ថិតនៅក្នុងសង្កាត់បាទសាក់សំពៅបាទខណ្ឌដង្កោបាទរាជបាទជំនពេញដែលទស្សនវិជ្ជាដែលក្រុមការងារបាទកំពុងតែធ្វើការផ្សាយផ្ទាល់បាទនៅបាទក្នុងបាទវត្តតែម្ដងហើយដែលមុននេះដែលក្រុមការងារសភាដល់លបងក៏បញ្ជាក់ថាក្នុងការខុតខាតបាទមានអង្គ2តោនបាទស៊ីម៉ង2តោនបាទក៏ដូចជាស្ករបាទទឹកត្រីក៏ដូចជាសិភៅបាទជាពិសេសសិភៅនឹងបាទគឺខុតខាតបាទយ៉ាងច្រើនតែម្ដងបាទទស្សនិកជនយើងប្រិមិត្តយើងហើយក្រុមការងារ LSN បាទក៏សូមសំណូមពរទៅដល់ឯកឧត្តមលោកជំទាវបាទសូមមេត្តាបាទជួយបាទជាបាទសទ្ធាសាស្ត្រាបាទដើម្បីជួយទៅដល់បាទព្រះសង្ឃដែលគង់នៅវត្តបាទកំពង់ក្តល់បាទស្ថិតនៅក្នុងសង្កាត់បាទសាក់សំពៅបាទខណ្ឌដង្កោបាទរាជបាទធានីបាទភ្នំពេញបាទឥឡូវយើងទៅមើលបាទទស្សនវិជ្ជាដែលក្រុមការងារបាទកំពុងតែធ្វើការផ្សាយផ្ទាល់ក៏ដូចជាទៅមើលអង្គបាទដែលរោងការខុតខាតដោយសារតែជនលិចបាទធ្វើឲ្យអង្គចំនួន2តោនបាទរោងការខុតខាតបាទឥឡូវយើងទៅមើលតែម្ដងបាទជួយបាទយើងទៅមើលទស្សនវិជ្ជាជាក់ស្ដែងតែម្ដងបាទទស្សនិកជនយើងតើអង្គចំនួន2តោនតើរោងការខុតខាតបាទប្រមាណភាគរយបាទទស្សនិកជនយើងបាទ
bà hay là bón có bật chạ tha bằng con đang lại trong phơi mình mán mấy bên thằng một bé mấy này mẹ lo đang miên má nó lại trồng phơi rồi ở trong miền mán này là bò này đam mai hiệp trong chẳng hạn lục nó con cha bơ lục lịch lông hay bơ mình dân mình màu chuối dân ban mình à cha dân chia cha chỉ tôm nâng hai dân màu chuối nó con cha lịch con ơi lịch hướng trực lại này cua cho mong con cua mong cha hồ mơ tam nâng cua hay lịch khục quả thật như ngày hay đào pe trong lục đào là đặt lục cái lục con ơi cả xanh hoa man mà hồi bật bò sạch con cháu nhom thật ao mà chui lục á lập do mong hay bơm chân chăm sóc mà chui anh nhạ nâng ngày con chui thật ao mà chui lục phong cha ở con đàn nhạ con cháu nâng này tập hiền nó con ai nẹt xài nó con mà chui lục phong bộ lục linh lục khang à pi chna mai cha ôi trời nó con tăng pi ấy khốp sắp thật à đừng hỏi phiệp khơi nhé bộ nhưng lại ai không có thôi trong có để cho bé nó ai giờ mà liên ban can ban con ban mà đập bà ơi pi tao chiêng cha bà đập bà ơi cha pi tao chiêng bà đập bà ơi nhưng mà nhận hạt toàn mong cha là ngày hay xong bây ta bị trên xong bây tao tam tật nâng khai đằng này con vua trốn nèให้เจอแล้วก็บ้านตักไอ้บอร์ดโพเตอร์ภาษาบ้านตักไอ้บ้านนี่ตึกสดแต่ปดบ่อสัตว์ที่ช่วยมาจ้าให้จังหันนั่งบ้านบองคลาก่อนเนี่ยดำจังหันจึงเนี่ยตัวเป็นกรรมกาจ้าบองมันก็จะบ้าได้จ้าให้ตึกคลาจังหันที่ช่วยมาลุกปดบ่อสัตว์ก็จะช่วยมาแล้วก่อนจ้าเมาจังมาเสียจังเป็นไงไงเสียติดจ้าให้เนาะลูกนี่ลูกชั่วโมงลูกกูนู้มาได้ตึงบอลนักพิมพ์สามัญจ้าแล้วเจอบอลลูกบอลมาได้ลูกจ้าให้เราเปย์ให้แล้วนึงมีน่ะขยมได้ช่วยให้นึงบองมันจะช่วยขบเคียงแล้วเนี่ยบานตึกสอดได้อ๋อลูกเอ้ยมันใหญ่จังสอบบ้านพายเจี๊ยบสอบมามันนั่งสอบบานไทยมือเนี่ยพายมาไม้ปีไม้ได้คนแต่ขนมนั่งคืออัดบานสอดตัวนี่บ่ตึกตึงโฮพอดทำมันใบไม้เตี้ยคืออาจโฮตามรูนบ้านจ้าโฮตามรูบ้านแต่บ่อัดเหาะสอดเต๊กตึกnơi thấm năngจ้าnơi hô nơi thấm năngลูกnơi lịch lung nơi năngอัดมันเตยนารู้จะนำเต้าคือจังได้คนบ้านขยมได้จ้านำเต้าเลยจุ่มร้อยหน้าอมนำเต้าlịchโถไม่ก้นอัดดอดนั่งเอ้นี่lịchมาจะตุ้งได้มองก้นอัดเมียนี่ทำมาจะตุ้งได้มองให้โฮกุ้ยจิตแต่ละบ้านจังสวดแต่ในขนมได้ไว้เบอร์ชนะอัดบ้านกายเท่คือลูกในขนมได้เลยปดบ่อสัตว์โยนยิบโยมในขนมวัดนั่นคือนี่จังมองเนาะcô lại đừng bơi lịch ba lại từ nó lịch ba là bong nông khung phật địa ba lon lịch bố là hai xong bây giờ tia cô nâng nơi tận nơi là thâm mê này khóm thâm tới chứ con cha nơi trường qua tận nơi là khăn tận mình nè rút tới nơi lăng khăn là tay xong phải đẹpประมาณโคตรhai nông tia cha cho bọc khăn này phong mà sầm lọc mà đằng ngày nèจ้าอันนี้ตื่นนารู้ใจคนมันแต่น้องวัดแต่เดี๋ยวร่างกายค่อยคัดสบายแต่บอกเอาไปเจี๊ยบจ้าเจี๊ยบวัดสบัดเตี้ยบ้านมาจังกัดสะสเปิลนี่เล็กจังเตี้ยแต่ขนมมันลงขนมนี่คนแต่บางครั้งน้องอัดมันไอ้ยันนะคนนะแต่บางขนมมันลงแต่ปีที่จับเชืองวัดน้องเต้ามาจุ่มไปยังเล็กจังนั่งทำเล็กกระบามันจะดูมองจ้าจังมันทาส้มช่วยเนี่ยยังคนเนี่ยกระสายนั่งช่วยพองช่วยลูกพองช่วยปลดบ่อสัตว์เชียงวัดน้องพองตัวมันจ้าเปียวมันเดียวช่วยตอกเนี่ยพองจ้าบ้านโกนมาแต่เพียงนัดโลกภาษาเนี่ยให้เมื่อสักโกนเนี่ยตุยโลกทำจังตะบอลบ้านเต้าเนยโกนเนี่ยตุยจังบอลไหนเมื่อเคยไงจ้าให้ย่อมหัวมอหัวกอประมาณนี้หัวอ่ะเด็กเคยทาตึกสระเต้าใครรวมตามตึกจังนะโกนนะพร้อมได้จ้าตึกสระเบี้ยรวมไหมเล่นพวกเล่นวอลที่อัดมันตั้งเท้าทำมาอันนี้เบี้ยมีนคนอย่างนี้อัดดิได้อัดนี่คนตุยใครจังนะคนผัวตึกเพลียงเหมือนอาจดึกยังธรรมดามาเนี่ยตึกเพลียงเมาปีเนื้อคือใครจึงมือคนนะใครฉลองเกมมาจังมันโยมจังมันจะออกคนนะลูกโอ้ยลูกมันตาโกนมันเมาตะเพียทั้งนั้นจ้าออกคนนะโกนช่วยเปียวเดียวพองช่วยเนี่ยลูกสังกัดสะสมเปิ้ลนั่งทั้งหมดมันพัดให้ลูกวัดกากใส่จังไหนให้วัดสะสมเปิ้ลวันนี้วัดสะสมเปิ้ลมือเตี้ยนึ่งจามตึกด้วยจังแต่ลูกในทางข้าวละเนาะนึ่งหมดตึงมองนึ่งสะสมเปิ้ลคันสะสมนี่นั่งสะสมนี่นั่งคันจึงไหนนั่งเดินตามขนมลงแต่ดอกเคยเนี่ยแต่ละใจเคยไงหัวปีสังกัดแต่เคยไงเด้อแต่ซื้อเนี่ยแต่ยังท่ายังสอจึงเนี่ยในขนมดาวมองเนี่ยทอมพดคือขนมดาว นี่คือขนมดาว จ้าขนมดาวเฉิงมองตึกโจบ้านแต่ตึกจังหวัดบ้าน
to ta cài lù to này bao cùng bé này bao tới sao anh chờ thông tin tất cả bao tới tiền đặt lô á bao tới hộp bọc một bình chả bọc một bình hay cô nào ta mưa tam khăn là cô nuôi bao hai khăn là bạn ông chẳng mà này ta tắc đi cho bán tay cho Nhật Bản thế bán thì to là cài cha to cài cho chui bọc ôn nè thông thông chui cài phải bán lục bán ni bình lục nó bình vọt tăng bình có tăng khâu tăng bị sập po tăng bị lấy lực tăng hai con mình dội cho nhàn vui thế cha chui phong con chui luộc phong bạn là ông mình nói ông Peo nêu đó thầm đạch trong ai đâm lộc trồng tiêu nâng thang nâng nong cướp chôn thang ai lộc chiếp nâng chui đập để sang nơi vọt cầm pong cái đó đi đại cha cầm pong cái đó đi phong lệnh lông khăng à khăng mình phốt vui cưng co thì phải bị chơi ấy ban ót mình bán lựa như giờ mà bán đập bao thì cha ba đập bao về đập bao nó thì tất tiết nhom ha đập cái tê mình tự chơi chui lô cái con mình là nhom mình hay con sao lô con chuiสำหรับขยมวิ่งคือขยมอำเปียวเนียวจุยเปรียบสองมันตรมับทรายแต่สิ่งคำแต่บองปองเดียวหนึ่งจุยแซ่มาเอาถนัดนมโลกเชียบจะปวดเมียนี่มาจุยดอกเปรียบสองจ้าจุดได้บนนี้นั่งจุดได้อุ่นหุ่นทรายช่วยเอาเปรียบสองนึกจะสมเปิลที่พ่องอันนั้นโลกเนียนตูจะให้เล็กลงให้ตอนมีไอ้หอยบานนี่จ้ามีอะไรโลกเลยอดามเมสำหรับหุ่นทรายได้ช่วยจ้าเอาคนนะมาเอาคนเถอะน้องบาดาบนเปรย์ละมัดจะเสนกชนในกระพงตามด้านเทศนาในการใส่ตอลบาดคือสมบัติสมบูรณ์จับการใส่แต่ปนนี้บองบอลเปรย์บัดยึงในชาดาเปลนังดาวเรียบเราจะบรรทอแต่กลายเป็นเศษเตียดจังบอลเป็นบัดยึงเจ้าจังตราสมบัติลูกเซ็งก็โดยจุกรมกางเงี้ยสังคมแต่บองบอลยึงแซ่มันแอบมวยแต่ไม่ปราบพอดเมียนี้ดาวท่าดน้องกรมจนธนะบองบอลมาเจ้าเรายึงรถในถึงกลายเป็นเตะของเตะบาดไอ้บ้านเชียบแทนในวัดกำปองกับดอลนี่กำปองแต่มีการขวาขาดอย่างคลั่งบ้านโดยซาตึกจำนวนกลัวทอมเจ็ดมวยนี่บาดออกคนดอลสำนักตรงไอ้ดอมบอลบอลรวมในตึกกลายเตะหนึ่งครั้งเตะได้จำนายเปรี้ยเรียดอมมีน้ำไหลมาตามด้านเทศนาในการใส่จอลสมบัติลูกเซงโซมออกคนหนึ่งโซมจำเรียบเรีย